vốn thả nằn, rịp đồng nào rưỡng, đài bẩn đát ai rù kê chụp cổ thân nạc ra chó, lăng tịch làn. Đã ra chung riêng phần lợi tài cam Galaxy Nova 3, vốn thả nắn, bàn chúc cổ thân nạc ra cho thuần thương ngô cao bì bồn màn thang ngày mốn. Đói rột dôn rõ bỏ lúc, bàn tự bọc chì mùi rột dôn thông mùi cướng, đài chúc lợi phần lợi nơi khốn tật đầy khăn bệnh phần nữ. Nơi khốn cổ thân nạc nú, lô cổ bàn rộng rộng bố bạc phần lợi kháng sát đám, bách mục bạch mọt. Đói lái rột dôn mạ Toyota Pru bỏ xô rõ bỏ lúc, bàn khôi khát mùi cầm nạc mục tàng sống. គ្រូថ្នាក់ដល់គួរឲ្យរន្ធត់នោះក្រោយពីលោកក៏បានធ្វើដំណើរត្រឡប់មកពីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅមុនជួបគ្រូថ្នាក់ខាងលើលោកវង្សថានន្តបានធ្វើដំណើរតាមរថយន្តផ្ទាល់ខ្លួនតូយូតាប្រូពណ៌សបរិះម្នាក់ដែលលោកប្រាប់ថាជាបងប្រុសត្រឡប់មកពីខេត្តបន្ទាយមានជ័យក្រោយពីចប់បេសកកម្មការងារតន្ត្រីលោកបានត្រឡប់មកភ្នំពេញវិញទាំងយប់ដោយមកដល់កន្លែងកើតហេតុម៉ោង 3:00 រំលងអធ្រាត្រទៅហើយព្រោះប្រញាប
ខ្ញុំមិនអ្នកជាមួយនឹងបងប្រុសប៉ុន្តែនៅហត់នៅក្នុងការងារសម្រាប់មិនគ្រប់គ្រាន់បើករថយន្តផ្លូវឆ្ងាយទៀតធ្វើឲ្យពួកលោកងងុយនិយាយទៅហត់នៅពេកបងមុនដំបងខ្ញុំបើករួចហើយក៏បានបដូបងខ្ញុំបើកខ្ញុំដេញម្ដងខ្ញុំនឹងបងដូរគ្នាបើកម្ដងម្នាក់តែដោយសារតែហត់នៅពេកគាត់ក៏ងក់ហើយងក់តែប្រមាណ 1 ដល់គូតឡានគេទៅហើយម្ចាស់បុតស្នាយក្រៅផ្លូវការប្រាប់ថារថយន្តរបស់លោកបានបុកមួយទំហឹងរថយន្តធំដែលឈប់លើផ្លូវអត់មានដាក់សញ្ញាឬក៏ភ្លើងចំណាំងផ្លាតលោកបានប្រាប់ទៀតថាកំឡុងបុកទង្គិចបានធ្វើឲ្យរថយន្តរបស់លោកផ្ទុះនិងបែកពងសុវត្ថិភាពវងឋានន័នបានរងរបួសបាក់ផ្លូវខាងស្ដាំបែកមុខដោយឡែកបងប្រុសរងរបួសស្រាលជាងក្រៅពីកើតហេតុលោកត្រូវបានគេសង្គ្រោះនិងដឹកយកមកព្យាបាលនៅមន្ទីរពេទ្យកាលម៉ែត មកដល់ពេលនេះលោកប្រាប់ថាបានធូរស្រាលបន្តិចនិងអាចងើបមកទទួលមេកោយបងប្អូនញាតិមិត្តមកសួរសុខទុក្ខខ្លះៗក្នុងពេលសម្រាប់ព្យាបាលក្រៅពីទទួលបានការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យលោកវងឋានន័នត្រូវបានថ្នាក់ដឹកនាំផលិតកម្មកាឡាស៊ីណាវត្រាឈឺឆ្អែលដោយចាត់ក្រុមការងារមកសួរសុខទុក្ខនិងជួយថវិកាចំនួន 5,000 ដុល្លារក្រៅពីលោកព្រៀបសវត្តលោកខេមកញ្ញាតនច័ន្ទសីមាក៏ជួយឧបត្ថម្ភដារាចម្រៀងប្រុសនៅថវិកាមួយចំនួនរៀងៗដែរ មិនត្រឹមតែតារាចម្រៀងរួមត្រនំប៉ុន្តែក៏ឃើញតារាសម្ដែងនិងតារាចម្រៀងផលិតកម្មហងមាសបូករួមនឹងការមកសួរសុខទុក្ខរបស់មិត្តសិល្បករជាច្រើនអ្នកទៀតដែលធ្វើឲ្យលោកមានកម្លាំងចិត្តនិងទទួលបានអារម្មណ៍កក់ក្ដៅ